តើហើយអ្វីបានជាប្រច័ណ្ឌវត្តជំនីផែនដីហើយអ្វីទៅជាកម្លាំងជោគជិតចលនាមកប្រច័ណ្ឌជាចលនាវងដែលមានលំនឹងគណៈរបស់វាជាបន្តប៉ះគន្លងវិទ្យាល្បឿននេះមានបំរាមរួចទៅដល់ដោយសារតែប្រច័ណ្ឌរកកម្លាំងទនិកដីដែលកែងជាមួយវាដើម្បីយល់ពីបាតុភូតនេះយើងត្រូវសិក្សាពីកម្លាំងដែលជាបបហេតុនោះមានបំរាមរួចចលនានិងសន្ទុះប្រសិនបើយើងចង់ឲ្យវត្ថុមួយដែលមានចលនាត្រង់ស្មើប្រែប្រួលទិសដៅរបស់វាយើងត្រូវការកម្លាំងហើយប្រសិនមកកម្លាំងនោះកែងជាមួយចលនាហើយមានតម្លៃថេរវានឹងមានកន្លងជាពហុកោណដែលវល់មករកទីតាំងដើមវិញបើយើងប្រើកម្លាំងថេរដែលកែងជាមួយចលនានេះកាន់តែញឹកយើងនឹងបានរៀងរបស់វាស្ទើរតែជារង្វង់ដល់ប្រច័ណ្ឌរកកម្លាំងទំនិញថេរពីផែនដីហើយវាកែងជាមួយនឹងទិសដៅវិទ្យាល្បឿននោះវាមានចលនាវងស្មើជាមួយផែនដីដូចគ្នានេះដែរយើងអាចពិសោធន៍ជាមួយនឹងការក្រវីបាននេះឲ្យមានចលនាវងវារងនឹងកម្លាំងនឹងខ្សែដែលបានបំបែកជាកម្លាំងតាមអតីតបង្កើតជាកម្លាំងជោគជិតហើយកម្លាំងនៅនឹងខ្សែនេះក៏បំបែកជាកម្លាំងតាមអឈរផងដែរដើម្បីទប់ជាមួយទំនុនរបស់កូនបាននេះប្រសិនបើយើងវល់បាល់កាន់តែខ្លាំងកម្លាំងនៅនឹងខ្សែមានអំពើលបាល់ក៏កាន់តែខ្លាំងដែរដើម្បីបង្កើតកម្លាំងជោគជិតឲ្យធំគ្រប់គ្រាន់ក្នុងការទាញបាននេះឲ្យមានចលនាវងដោយសារតែទំនុនរបស់បាល់វាមានតម្លៃថេរហើយកម្លាំងនៅនឹងខ្សែតាមអឈរមានតម្លៃធំជាងមុននំបាល់នេះមានចលនាផ្លាស់ទីតាមអាចោទៅលើរហូតដល់ចំណុចមួយដែលទម្ងន់បាល់និងកម្លាំងតាមអាចោមានតម្លៃស្មើគ្នាប្រសិនបើអ្នកនៅមិនទាន់ច្បាស់អំពីកម្លាំងនិងចលនាស្របតាមច្បាប់ញូតនសូម mention មិត្តភ័ក្ដិរបស់អ្នកពីរនាក់ដើម្បីចូលរួមវគ្គសិក្សាខ្លីរយៈពេល2ថ្ងៃដោយឥតគិតថ្លៃនៅមជ្ឈមណ្ឌល Feynman Academy ខណ្ឌនៃវិទ្យាល័យអង្គរសិស្សនឹងទទួលបានទាំងការបញ្ចូលមេរៀនឯកសារធ្វើលំហាត់និងការពិសោធន៍ផ្សេងៗសូមចូលរួមចុះឈ្មោះដោយឥតគិតថ្លៃតាមរយៈ Telegram ខាងក្រោមឬក៏ចុចប៊ូតុង Send Message ខាងក្រោមសូមអរគុណ។